សុគន្ធហឺខ្ញុំតកមកគេជាខ្ញុំមកខ្ញុំចង់ឲ្យនេះគេជាខ្ញុំម៉ាម៉ាអ្នកស្រីអ្នកប្រុសទេនាំសុគន្ធមកវិញណាអាយនាំសុគន្ធទៅណាធ្វើបាបអីសុគន្ធខ្លះមកមិនឆ្លើយឈប់ទៅបត់អូនកំពុងតែមានរបួសផងសុគន្ធណាគេបានប្រាប់ខ្ញុំរួចអស់ហើយនាងនឹងទេប៉ាទៅស្រុកដើម្បីមើលស្រីរបស់អ្នកភូមិអាយចាញ់បោកវាហីវានេះណាបកាយណាអស់ប្រុសទៅដេកជាមួយម្ដងប្រមាណអ្នកនោះទេឆាប់ឈប់ឃ្លាមមកអាយគ្មានភាពខ្មាស់អៀនទេអាយណាក៏យ៉ាងនេះក៏មកប្រាប់ភាពថោកទាបរបស់នាងមកលើអ្នកនាងធារាសោះណានាងឈប់នាងសុគន្ធពូខ្វល់ចិត្តរឿងក្មួយបងពូកំពុងតែជួបគ្រោះថ្នាក់ព្រោះនាងសុគន្ធម្នាក់នេះពិតជាសាហាវណាស់ពូបារម្ភតែបត់ទេមិនដឹងត្រូវជួបរឿងអីខ្លះទេពេលដែលរៀបការហើយយំនឹងស្រីបែបនេះជួបផ្ទះរឿងមីចាញ់ស្នេហ៍ភាគទី29ប្រាថ្នាទេពមយូរ៉ា